Uno, 103. Nghĩ rồi ta này, ta liên lạc bánh đọt mà lại. Ta này tam thật xì bạc. Chơi nó khuyên trường, trường, khuyên trường. Nâng cỏ bí tiếng. Bánh, bánh, bánh. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាជាមួយខ្ញុំម្ដងទៀតហើយបាទ Mr. G Gaming លេង Free Fire ទៀតហើយបាទឬបាន format មួយអេមាន format នឹងស្អីមិញតិចមើលអូ back level មួយ helmet C A M P stop អូនេះមកមួយហើយបាញ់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 លោតមួយលោតមួយអូអូបាញ់បាញ់បាញ់ត្រត្រងាប់មួយស៊ីក្រាប់អេអអាម៉ូស៊ីក្រាប់ស៊ីក្រាប់ស៊ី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 មួយហើយបន្តមកធ្វើដំណើរមួយទៀតទៅបានមួយម៉ួយទៅរមួយម៉ួយទៀតសិនយ៉ាមួយការពីមីនតោនអូយ៉ាមីនតោននេះដូចឈួតឯងដាក់រួចដល់ចាំខ្លួនឯងងាប់ពីរបីដងឯងមួយហើយទៅមុខទៀតលេងវគ្គរាងឥឡូវជប់លេងវគ្គអា classic ហ្នឹងចាំមើល scoop មីឡូអានេះ scoop មើលពេលរីត្រី scoop មើលឃើញមនុស្សមើលឃើញពើពើតោះហើយអូនោះគេគេដាំឈើមួយបាញ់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 ណក់មួយស៊ីបាន2ហើយ2ម៉ួយហើយនេះអូនេះដើរលេខឡើងឡើងបាញ់ហើយនេះទៀត18ចំស្គូនេះមិនជួយបាញ់បាញ់បាញ់ទៀតបាញ់មួយទៀតអូយបែយាយបាទមិនធម្មតាទេអូនេះមួយម៉ួយទៀតហើយខ្ញុំចិត្តពួនគេដាក់ធ្វើបាញ់ហ្នឹងងាប់មួយទៀត4អើយអូ my god 40ហើយអូនេះជីឡានអាយ៉ាវាឃើញយើងហើយអេរបបពួន4បាញ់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 ទៀតសង្ស័យតែគេបើឡានបុកងាប់អាណាទៅណាចេះអានេះគេរត់រត់របួនសិនឡើងលើប៉មសិនឡើងលើប៉មអានេះមិញអូណាជីឡានឯងចង់ដេញបុកម៉េចស្គូបបាញ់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 នឹងបាញ់ដូចបាញ់ត្រូវក្បាលត្រូវដែរយ៉ាងឆេះឡានហើយអូនមករយ3នេះរតនាគេដើរលេងឡើងបាញ់ដុតម្លេះតែនេះតាមតស៊ីបាទជួយនោះឃើញជើងជើងឃើញជើងនឹងក្រោយផ្ទះបាញ់បាញ់បាញ់ងាប់មួយទៀត50ជាស្គូកុន2ស៊ីបាន5ឯងនៅក្រុងល្វែង1មកកាត់ល្វែង1ឡានបាញ់លក្ខតិចយ៉ាមានអ្នកមើល3អ្នកហើយទៅទៀតហើយខាងណាខាងណាយើងនៅសល់មែន14អ្នកទៀតស៊ីបាន5អ្នកអាដល់ឋានៈតណៃបលបលអ៊ីតមាស្រូមមួយសិនស៊ីផ្សិតមួយដើម្បីជំនួយកម្លាំងបានបោស
ែ2នេះមានឃើញមនុស្សផងពូនពូនដើរគៀនគៀនបើមិនឃើញមានណាស្ងាត់រីងអស់ម៉ួយឯដឹងបាន5ម៉ួយលេងវារាំងអត់ដែរស្កើតជាតិឈ្នះសោះមិនដឹងទៅល្មិចទេ I never give up និយាយទៅខំលេងលេងបានរាល់ថ្ងៃរាល់ថ្ងៃលេងជាមួយអ្នកគមត្រូវិសិអ្នកគមត្រូនិយាយទៅឲ្យតែបើកភ្លាមនឹងមានគេអេតចូលលេងច្រើនហើយមិនថ្ងៃមុនលេងនិយាយទៅលេងជាមួយអ្នកគមត្រូពួកកាត់រែងសាក់ diamond ដល់ពេលឯង goal ចូលទៅដល់ងាប់មុនគេរហូតចូលបែបបាន2នាទីអីចូលដល់ដៃងាប់បានតើដល់ពេលហ្វែនខ្ញុំគាត់លេងសាហាវចូលរែងគាត់ diamond ដាក់ឯងឡើងអស់ស៊ីគាត់តំណែងឯងឯងស៊ីគេលំធានទីធីមកតើទៀតហើយនោះមានត្រង់អូមានក្លោតយេដល់មកឡៃលោតដូចអូនោះគេបាញ់គ្នានៅមុខអូគេបាញ់គ្នាហើយអូនោះដូចពីរនាក់អំពុងបាញ់គ្នានោះអូបាញ់តែឆេះឡានណានៃយើងគេកំពុងបាញ់គ្នាហើយយើងទៅបងហើយតឹងម្ដងមិនទុកទេស្គូបបាញ់ពីចង្អែហើយមួតនេះអត់ឃើញមានមនុស្សចុះរត់ចូលផ្ទះបានឲ្យដឹង Where are you now bro អូនោះអីពូនអូសង្ស័យតែក្រោយផ្ទះអូជីឡានជី Monster Truck ណែទៅបាត់ហើយដល់ទៅបាត់អីហ្នឹងឡើងលើផ្ទះបាត់ដើម្បីពូនបាញ់បាញ់បែកសន្ទះក្បាលទៅណែសងគ្នា10នាក់ទេនៅពេលនេះជួយទៅណែទៅណែអីបាត់ឃើញជីឡានមិញហ្នឹងអូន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 ូឃើញឃើញឃើញស្គូបដាក់ជួយឡាននឹងហុយផ្សែងបាញ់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 ចូលអុយជីឡានមកវិញនេះបាត់មនុស្សបាត់អត់ឃើញមនុស្សដ្រូនស្កេនម្ដងណែតណៃដូចឃើញមិញហ្នឹងនេះមើលសិនអត់ហ៊ានចេញពីខាងក្រៅផ្ទះទេរមើលមិញយកជីឡាននេះតណាតណៃអត់ឃើញរមើលជុំវិញសិនណែចេះជួយអូនេះឃើញបាំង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 អើយមួយទៀត6ខៀលហើយញាក់សាច់ទីទៅលេងឲ្យទៅលេងរាល់ថ្ងៃទៅមិនក៏ស្ទើរក្រណាបើយើងយូរយូរលេងម្ដងវាស្រែវា7បរោយទីទៅចេះខំលេងលេងក្រែងបានឡើងស្អី diamond គេមិនហ៊ានប្រាណ hero x ទេនេះឃើញមិញ
រត់ទៅឯងមានអីញ៉ាំអត់ទេអូយជួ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 យណែណែណែអឺអឺចឹងមកពូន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 ជួបផ្ទះជួបផ្ទះជួបផ្ទះនេះមិនកដើវាចុចតទៅពីហើយនោះពូនពូនដាក់ឈាមសិនយើងត្រូវកន្លែងដាក់ឈាមស្រួលគេបាញ់ងាប់ចុចអាចលោហើយដាក់ឈាមសិននៅទៅណាយ៉ាងមិញអត់បានមើលឃើញបាញ់ត្រូវមិនមែនក្រាប់អូឃើញហើយឃើញហើយឃើញហើយរត់ទៅណាប្រូរត់ទៅណាអូ19 19 15 16ណាចេះអូរត់ទៀតចេញពីទៅនោះដល់ងាប់បោះអមហើយទៅទៅណាទៅទៅណាអូ19 19ណាចុយអត់ងាប់ញ៉ោតពូនពូនទៀតពូនពូនពូនមកពីណាចេះដូចនៅគិនជាងមួយត្រូវមើលលើទៀតសិនត្រូវមើលទៀតសិនខ្ញុំសង្ស័យគេដើមដងហ្នឹងមិនបាញ់មកពីខាងណោះឯងមើលឃើញសញ្ញាដូចចេញមកពីខាងណោះឯងអូយដាក់ឈាមទៀតសិនវេទនាណាឲ្យទៅសល់គ្នាតិចចាញ់ញើដៃញើជើងបាញ់អត់ត្រូវឯងទៅទៀតរមើតិចសិនណែដូចនៅខៀននេះដឹងណែណែណៃប្រូណែណែអាចេះដូចមិនឃើញលឺក្រកំភ្លើងបាញ់ទៀតអសល15នាក់ទេអត់ឃើញអូនោះមួយទៀតអើយស្អាតណាស់មិនសល់តែ3នាក់ទេចង្វាក់នេះសង្ឃឹមបានមិនអត់ទេបំបានមិនជួយអ្នកបាញ់ដាក់ឈាមទៀតអឺអស់ឈាមបោកបាត់នេះចេះមិនសល់3នាក់បំបានមិនក៏បានទីដែរលោបលោបយើងមិនចង់ចាញ់ផ្ទះនេះសោះតែស៊ូនដាញ់ហីសូមដេញហើយសូមដេញហើយទៅយើងរត់ត្រូអែត្រូត្រូត្រូសង្ស័យណាបុកបាយបីអាក្រោះឈាមឈាមបានពីហើយត្រូពួនដាក់ឈាមសិនមានអីស៊ីអីយ៉ាក្រោសាក្រោសាក្រោសាបាទទៅយើងរត់ដាក់មេប្រូចរត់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 អូ no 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 គៀនគៀនអំធ្វើជួយជិតងាប់បាត់បលហើយយើងដាក់ឈាមមួយសិនអឺនៅសល់2នាក់ឯងទៅឯងណែណែអត់ក្បាលបន្តិចចឹងក្រូសាដាក់មើលនេះម្ដងមកទើមស៊ីបានម្ដងជួយអាចអសោទៀតបាទវីដេអូនេះមានតែប៉ុណ្្នឹងហើយបាទសូមអរគុណហើយបើមានកំហុសខុសឆ្គងអីសូមមេត្តាករុណាអភ័យទោសផងអរគុណច្រើនជួបគ្នាវីដេអូក្រោយ